មេរៀនទី 2.4 ស្រៈនិស្ស័យស្រៈអីការស្គាល់សូរអក្សរ3មានសូរចុងអីកៃមានសូរចុងអីសីមានសូរចុងអីការស្គាល់តួអក្សរត្រីមានសូរចុងអី1 2 3ស្រៈអីការអានព្យាង្គកអីកីខអីខីចអីចីឆអីឆីបន្តទៅទៀតសូមមើលទៅកាន់ព្យាង្គជួរដេកកអាកាកអេកេកអីកៃបន្តទៅទៀតនេះយើងចូលដល់ការភ្ជាប់ពាក្យនិងរូបភាពឆីកែកែកៃការអានអត្ថបទខ្លីខាខាកែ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 ឆាផ្សិតកែកែឆៃផ្សិតឆាខាខាខត្រីខាខាឆៃត្រីខ។